គុណអ៊ីគាត់កំពុងតែចាំជាមួយនឹងគាត់តែទិញទូរស័ព្ទមួយគ្រឿងបាទតម្លៃ25ដុល្លារបងប្អូនហើយសម្រាប់បងប្អូនដែលគាត់ត្រូវការទូរស័ព្ទគឺខាង VS Computer ទូរស័ព្ទហើយនឹងទូបាសគឺ free នៃការបង្កើតជា Gmail ឬក៏បង្កើតជាលក្ខណៈ Facebook បាទaccount Facebook ជូនបងប្អូនបាទTelegram បាទឬក៏លក្ខណៈ YouTube បាទជូនបងប្អូនដែលគាត់តម្រូវការហើយការទិញទូរស័ព្ទតម្លៃទូទូបងប្អូនមានទិញហើយហើយទិញហើយមានការធានាជូនបងប្អូនបាទមាន1ខែមាន3ខែមាន6ខែតាមលក្ខខណ្ឌនៃតម្លៃបានមួយមួយបងប្អូនហើយចំពោះបងប្អូនចង់វាយដូរបាទទូរស័ព្ទសេរីចាស់ចាស់អីមកយកសេរីដែលលក្ខណៈរាងស្អាតបាទអីក៏មានដែរបងប្អូនហើយតកតងការទិញគឺមានជាលក្ខណៈជាឆ្នាំងបាទជាខ្សែមានកាសមានអីចឹងបងប្អូនមានស្រោមមានអីទៀតចឹងបងប្អូនណាបាទហើយអរគុណច្រើនអីអរគុណគាត់កំពុងតែចាំ បងនៅគាត់ត្រូវការបៃដូរអីក៏បានដែរបងប្អូនបាទដូចមីងបាទគាត់យករបស់គាត់វត្ថុបុរាណមកបៃដូរបងប្អូនបាទនេះដំណើរការតាមទន្ទឹមនេះអេក្រង់ហើយនឹងរបស់អីចាស់គាត់មកបៃដូរយក និយាយវា Realme បងប្អូនតម្លៃ25ដុល្លារអីចឹងទៅបងប្អូនបងប្អូនបាទតែទន្ទឹមជូនគាត់បាទអរគុណអរគុណច្រើនបងប្រុសជួយលក្ខណៈមកពីចូលឆ្នាំវិញឥឡូវគាត់រកទូរស័ព្ទទូទូបងប្អូនបាទថ្លៃត្រឹម25រៀលអីចឹងទៅឥឡូវគាត់តែតែជាមួយនឹង Apple បាទមានពណ៌ខៀវពណ៌ក្រហមអញ្ចឹងណាបងប្អូនបាទឥឡូវគាត់កំពុងតែតេស្តជាមួយនឹងម៉ាស៊ីនអរគុណ។